ចំការកស៊ូបងអូនធីមអ្នកចំការគ្នាយើងគាត់អ្នកធ្លាប់ធ្វើចំការខ្ញុំអត់ដែលសោះតែហ្មងបងប្អូនអើយ6ឆ្នាំហើយប៉ិនប៉ុណ្្នឹងអាយុ6ឆ្នាំនេះបងប្អូនអ្នកធ្វើចំការគាត់ធ្លាប់ណាមានវិធីអីប្រើកុំឲ្យកដៀឡើងកុំឲ្យកដៀឡើងកុំឲ្យប្រេះសវកកុំឲ្យរោគខ្មៅខ្មៅអញ្ចឹងនេះខ្មៅខ្មៅអញ្ចឹងដឹងពីមូលហេតុអត់ប្រាប់ផងបងអូននេះចេញជ័រខ្មៅខ្មៅអញ្ចឹងធ្វើម៉េចបានវាឈប់ចេញជ័រអញ្ចឹងត្រូវប្រើថ្នាំអីអញ្ចឹងបងប្អូនអ្នកចំការដែលគាត់ធ្លាប់ធ្វើមុនណាជួយប្រាប់ផងបងអូនទៅបានប៉ិនប៉ុណ្្នឹងឯង។